ច្រើនអង្គនេះគ្មានអ្នកណាអាចយកបានរលកសំណអរនំចិនតែរងពូរងងយូហើយនៅឡើយជាបាលមិនបានធ្វើយ៉ាងណាស្រស់ស្រាយធ្វើយ៉ាងអញអត់ដឹងជុំតាំងរំខានអារម្មណ៍ឲ្យឈឺសាធំជាទីមិនដឹងឡើយគន់តាមិនឆ្លងសំណួរដែលខ្ញុំសួរអំឡែងណាយើព្រមទទួលមនុស្សអ្នកដែលចាញ់ស្នេហាពោពងរស់សង្ខហាតែបានហាក់មិនខ្វល់ខ្ញុំបងរត់ថ្ងៃតើប្រឹងទៅខំឡែងណាជួយនាំមនុស្សឯកាជួយនាំទៅជួបស្នេហាតែលីគុណឯកំឡែងណាមួយយកព្រមទទួលយកខ្ញុំតើកំឡែងណាមួយYeah.